បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនបាទនៅតាមបណ្ដាសង្គម YouTube ក៏ដូចជា Facebook ផងដែរបាទថ្ងៃនេះផងដែរបាទខ្ញុំសូមណែនាំជាមួយនឹងប្រភេទម៉ាស៊ីនសុនចំណីបាទស៊េរីថ្មីដែលមានរលោតរហូតដល់4ណាអញ្ចឹងហើយយើងយកបងប្អូនអាចយកទៅភ្ជាប់មួយម៉ាស៊ីនក៏បានបងប្អូនចង់ដំឡើងជាមួយម៉ូទ័រក៏បានឬក៏បងប្អូនចង់ឲ្យខ្ញុំដំឡើងមួយឈុតតែម្ដងក៏បានហើយសម្រាប់ម៉ាស៊ីនគឺយើងមាននៅក្នុងស្តុកតែម្ដងណាហើយក៏យើងមានសេវាកម្មផ្ញើជូនបងប្អូន 25ខេត្តក្រុងផងដែរណាបងប្អូននៅតាមខេត្តយើងអាចផ្ញើតាមវរៈបន្ថែមឬក៏បងប្អូនមានស្គាល់ឡានតាក់ស៊ីឲ្យលេខឡានតាក់ស៊ីមកខ្ញុំមកខ្ញុំរៀបចំផ្ញើជូនបងប្អូនបងប្អូនអាចទំនាក់ទំនងមកណាហើយសម្រាប់ទីតាំងគឺនៅភ្នំពេញច្បារអំពៅបងប្អូនអាចតាក់ទងតាមលេខបាទដែលខ្ញុំដាក់នៅអេក្រង់នេះតែម្ដងក៏បានណាមាន012 63 2345បាទ0 66 63 2345និង016 63 2345បាទហើយចំពោះបងប្អូនតែងតែមានតម្រូវការតែងតែទិញជាមួយនឹងអឺចំណីគេយកមកចិញ្ចឹមសត្វណាហើយតែងតែរអ៊ូថាมันចំណេញបាទចិញ្ចឹមខាតចិញ្ចឹមឲ្យលក់អត់បានថ្លៃបាទដោយសារអីដោយសារតែយើងមិនមានជំនាញក្នុងការផ្សំចំណីលាយចំណីណាហើយសម្រាប់បងប្អូនទិញជាមួយនឹងខាងយើងមានសៀវភៅណាលាយចំណីផ្សំចំណីជូនបងប្អូនបាទយកទៅប្រើប្រាស់ហើយយើងមានច្រើនសេរីណាយើងច្រើនសេរីប៉ុន្តែយើងធ្វើមកត្រឹមខ្នាតត្រឹម តម្លៃត្រឹម400ឡើងណាហ្នឹងហើយដោយសារតែខ្នាតតូចតូចយើងធ្វើមកវាជាប់គាំងវាស្ទះពេកបងប្អូនទិញទៅទេមកមួយថ្ងៃ2 3ម៉ោង2 3ម៉ោងក្នុងម្នាក់ហើយយើងលក់រងថ្ងៃហើយវ៉ាន់បាទបើដូចបងប្អូនផ្សេងដែលគេលក់ដែលគេលក់ហើយបងប្អូនទេទៅថាគេអត់ចេះដែរគេទៅតែជាអ្នកលក់អញ្ចឹងវាស្រួលទេបាទសម្រាប់ខ្ញុំប្រឹក្សាយោបល់បាទជូនបងប្អូនបាទមកចប់អញ្ចឹងវាមានផលវិបាកក្នុងការលក់បាទយើងលក់ដោយមានទំនួលខុសត្រូវយើងលក់ហើយយើងផ្ដល់ការប្រឹក្សាយោបល់ជូនគាត់រហូតដល់គាត់ចេះធ្វើគាត់ចេះផ្សំចំណីលើចំណីហើយយើងមានទាំងសៀវភៅរូបមន្តផ្សំចំណីជូនគាត់ទៅទៀតបាទបាទខាងនេះគឺជាប្រភេទម៉ាស៊ីនលាយណាបងប្អូនបាទដែលមានតម្រូវការរៀងច្រើនយើងអាចប្រើជាមួយនឹងម៉ាស៊ីនលាយហ្នឹងទៅបាទម៉ាស៊ីនលាយដើម្បីឲ្យវាសព្វល្អពេលដែលយើងលាយដូចជាមេចំណីលាយពួកវត្ថុធាតុដើមផ្សេងផ្សេងអញ្ចឹងយើងលាយទៅវាសព្វល្អហើយនៅក្នុងឃ្លាំងយើងក៏មានម៉ាស៊ីនច្រើនប្រភេទផងដែរណាអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការតាក់ទងទៅនឹងម៉ាស៊ីនបាទខ្នាតណាមួយបាទប្រភេទណាមួយបងប្អូនអាចតាក់ទងទិញបានហើយយើងនៅមានម៉ាស៊ីននៅក្នុងឃ្លាំងបាទម៉ាស៊ីនបាទបោកស្រូវបាទម៉ាស៊ីនកិនស្រូវនេះម៉ាស៊ីនបោកស្រូវណាបងប្អូននេះម៉ាស៊ីនបោកស្រូវបាទខ្នាតខ្នាតលេខខ្នាតគ្រួសាររបស់យើងបាទក្នុងកេសនេះគឺម៉ាស៊ីនស្ទូងបាទក្នុងកេសនេះគឺម៉ាស៊ីនស្ទូងបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការបាទអាចទំនាក់ទំនងប្រឹក្សាយោបល់ណាខ្ញុំចង់ឲ្យបងប្អូនទេមកសួរនាំសិនខោមកសួរនាំសិនបាទខាងនេះគឺជាប្រភេទម៉ាស៊ីនបាទហាន់ដាំចេកបាទហាន់ដាំចេកណាហ្នឹងហើយហើយយើងមានប្រភេទច្រើនទៀតណានេះប្រភេទវាយខ្យងខ្ចៅបានបាទនេះ4មុខងារណាហើយយើងមានម៉ាស៊ីនច្រើននៅក្នុងស្តុកបងប្អូនអាចទំនាក់ទំនងមកហើយខាងនេះគឺម៉ាស៊ីនបោចមាន់បាទម៉ាស៊ីនបោចមាន់គឺយើងមានស្តុកដូចគ្នាណាម៉ាស៊ីនបោចមាន់មានតាំងពីខ្នាតតូចរហូតដល់ខ្នាតធំណាហ្នឹងហើយតាមប្រភេទហើយប្រភេទជួររបស់វាគឺតុនល្អប្រើស្វិតបានយូរមិនងាយដាច់ទេណាសេរីសេរីនេះគឺមិនងាយដាច់ទេណាគ្រាន់តែតម្លៃវារៀងលើសមុនបន្តិចហ្នឹងហើយប៉ុន្តែជួររបស់វាស្វិតស្វិតល្អមែនតើបាទអញ្ចឹងសម្រាប់បងប្អូនដែលមានតម្រូវការបាទអាចទៅអ្នកតំណងមកណាយើងមានសេវាកម្មផ្ញើជូនបងប្អូន25ខេត្តក្រុងហើយចំពោះការផ្ញើអឺបើសិនជាបងប្អូនចង់ទូទាត់លុយពេលទទួលអវ៉ាន់ក៏បានបងប្អូនចង់អឺវេលុយមកមុនក៏បានប៉ុន្តែបើបងប្អូនវេលុយមកមុនបងប្អូនចំណេញត្រង់ថាសេវាដឹកជញ្ជូនគឺខាងក្រុមហ៊ុនជាអ្នកចេញឲ្យប៉ុន្តែសម្រាប់បងប្អូនដែលចាំអឺទទួលអវ៉ាន់ទូទាត់លុយនឹងសេវាដឹកជញ្ជូនបងប្អូនចេញខ្លួនឯងណាហ្នឹងហើយចឹងសម្រាប់បងប្អូនដែលតែងតែគ្រប់ត្រូលបងប្អូនពីមុនពីមុនតែងតែឃើញហើយបងប្អូនខ្លះក៏ទិញម៉ាស៊ីនជាមួយគេតែខមកសួរនាំតែមិនធ្វើទេណាហ្នឹងហើយអានេះគឺផ្លូវ359ណាផ្លូវ359បាទខាងកើតអគារប៉ុនដាណាហ្នឹងបងប្អូនមកឃើញគុំស្មៅនេះកន្លែងនេះគឺជាកន្លែងឃ្លាំងហើយណាមានផ្លាកខ្ញុំដាក់ផ្លាកបាទលក់ម៉ាស៊ីនកសិកម្មផ្ញើជូនគ្រប់ខេត្តណាមានលេខទូរស័ព្ទខ្ញុំនៅលើនឹងតែម្ដងបាទបងប្អូនអាចមកឬក៏សួរនាំបាទមិនមែនត្រឹមតែមកទិញទេបងប្អូនអាចខលសួរនាំបន្ថែមបាទសួរនាំប្រឹក្សាមុននឹងបងប្អូន